បាទសូមអនុញ្ញាតលំអរកាយគោរពនឹងជម្រាបសួរទៅដល់បងប្អូននិងប្រិយមិត្តពុកម៉ែមានមីងទាំងអស់គ្នាដែលធ្វើការតាមដាននៅឆានែលអាំសាក់សៃក្នុងថ្ងៃនេះខ្ញុំសូមធ្វើការបន្តចែកជូនបងប្អូននិងប្រិយមិត្តទាំងអស់គ្នាតកតងទៅនឹងការជឿជាក់លើខ្លួនឯងហើយវាគឺជាភាកទី3អញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរសូមបងប្អូននិងប្រិយមិត្តទាំងអស់គ្នាមកធ្វើការតាមដានជាមួយខ្ញុំដូចតទៅនេះ គោលការណ៍ដ៏អាចកំបាំងបំផុតនៅក្នុងការលុបបំបាត់អារម្មណ៍ស្មុគស្មាញពេញពីចិត្តទាំងនេះទាមទារឲ្យមានការហ្វឹកហាត់និងស្វែងយល់ពីខ្លួនឯងបន្ថែមនិយាយឲ្យខ្លីគឺត្រូវតែមានជំនឿជាក់លើខ្លួនឯងហើយត្រូវបណ្ដុះជំនឿទៅលើព្រះជាម្ចាស់រួចស្នើឲ្យទ្រង់ប្រទានការជឿជាក់ទាំងនោះមកឲ្យអ្នកអ្នកមិនត្រូវភ្លេចទេថាអ្នកត្រូវតែធ្វើការអធិដ្ឋាន ទើបអ្នកអាចបណ្ដោះជំនឿនៅក្នុងចិត្តបានមនុស្សជាច្រើនបានអាននិងស្វែងយល់ខ្លឹមសារសំខាន់ៗនៅក្នុងគម្ពីរប៊ីបហើយគេក៏បានសាងជំនឿចិត្តដល់ខ្លួនឯងឲ្យជោគជ័យក្នុងជំពូកខាងក្រោយខ្ញុំនឹងបកស្រាយបង្ហាញពីរូបមន្តនៅក្នុងការសោតអធិដ្ឋានតែខ្ញុំសូមនិយាយនៅក្នុងជំពូកនេះបន្តិចថាបើចង់អធិដ្ឋាន អ្នកត្រូវតែជំរុះនៅជំនឿមួយចំនួនដែលរារាំងមិនឲ្យអ្នកមានជំនឿជាក់លើខ្លួនឯងជាមុនសិននរណាម្នាក់មិនបានជំរុះផ្នត់គំនិតនេះចេញទេនោះបើទោះបីជាគេខំប្រឹងយ៉ាងណាក៏មិនអាចទទួលបានលទ្ធផលល្អឡើយខ្ញុំស្គាល់ស្ត្រីដ៏អស្ចារ្យម្នាក់ដែលរស់នៅក្នុងរដ្ឋតិចសាសខ្ញុំធ្លាប់សួរគាត់ថាតើគាត់មានដំណោះស្រាយបែបណា ពេលដែលគាត់ជួបប្រទះនឹងបញ្ហាក្នុងជីវិតគាត់បានឆ្លើយមកវិញថាពេលដែលជួបបញ្ហាធម្មតាធម្មតាអ្នកគួរតែអធិដ្ឋានធម្មតាធម្មតាប៉ុន្តែពេលជួបបញ្ហាធំធំអ្នកត្រូវតែចាក់តាំងចិត្តអធិដ្ឋាននិងប្រឹងប្រែងដោះស្រាយបញ្ហាទាំងនោះមិត្តភក្តិខ្ញុំម្នាក់ទៀតឈ្មោះហេឡូប៊ីនអេនឌ្រូជាម្ចាស់ធុរកិច្ចដ៏ឆ្នើមនៃក្រុមហ៊ុន សៃរ៉ាខលនៅទីក្រុងញូវយ៉កគេគឺជាមនុស្សដែលមានជំនាញកម្រិតកំពូលលើផ្នែកបញ្ហាផ្លូវចិត្តម្នាក់គេបានលើកឡើងពីការអធិដ្ឋានថាមនុស្សជាច្រើនចេះអធិដ្ឋានប៉ុន្តែពួកគេមិនទាន់តាំងចិត្តអធិដ្ឋាននិងព្យាយាមដោះស្រាយបញ្ហាដែលគេកំពុងប្រឈមឡើយការអធិដ្ឋានគឺជាវិធីសាស្ត្រខាងចិត្តសាស្ត្រដែលធ្វើឲ្យអារម្មណ៍មានភាពធូរស្បើយពីបញ្ហា បានអ្នកចង់កសាងជំនឿចិត្តដល់ខ្លួនឯងគ្រប់ពេលវេលាអ្នកត្រូវតែបង្កើតទម្លាប់នៅក្នុងការអធិដ្ឋានប្រកបដោយការតាំងចិត្តពេលអ្នកធ្វើបែបនេះបានព្រះជាម្ចាស់នឹងប្រទានពរតាមទំហំនៃការអធិដ្ឋានរបស់អ្នកគំនិតនេះស្របទៅនឹងគម្ពីរប៊ីបដែលបានចារទុកថាអ្វីដែលអ្នកមានជំនឿគឺអ្វីដែលអ្នកនឹងទទួលបាន ដូចនេះបើអ្នកមានបញ្ហាកាន់តែធំអ្នកត្រូវតែតាំងចិត្តអធិដ្ឋានឲ្យកាន់តែមុតមាំស្មើនឹងទំហំបញ្ហានោះផងដែរអ្នកចម្រៀងម្នាក់គឺរ៉ូឡែនហេសបានលើកឡើងពីពាក្យបណ្ដាំមួយរបស់ជីតាខ្លួនថ្វីត្បិតតែជីតារៀនមិនបានខ្ពស់ដោយចៅប្រុសប៉ុន្តែពាក្យបណ្ដាំនោះមានអត្ថន័យយ៉ាងជ្រាលជ្រៅនិងប្រកបដោយខ្លឹមសារជ្រៅផង គេបានលើកឡើងថាបញ្ហាដែលអ្នកអធិដ្ឋានជាច្រើនតែងតែជួបនៅប្រទះគឺពួកគេមិនទទួលបានប្រដាប់ស្រូបទាញឡើយចូលធ្វើការតាំងចិត្តអធិដ្ឋានឲ្យស្មោះអស់ពីដួងចិត្តទោះបើអ្នកអាចកម្ចាត់ភាពភ័យខ្លាចការសង្ស័យនិងអារម្មណ៍ស្ទាក់ស្ទើររួចរៀបចេញពីជីវិតអ្នកបាននោះ នៅពេលអ្នកធ្វើការអធិដ្ឋានបានត្រឹមត្រូវនិងមុតមមអ្នកនឹងទទួលបានប្រដាប់ស្រូបជាច្រើនហើយវានឹងស្រូបទាញយកថាមពលនិងជំនឿមិនចេះរីងស្ងួតមកឲ្យអ្នកអ្នកគួរតែទៅជួបអ្នកជំនាញផ្នែកផ្លូវចិត្តដើម្បីរៀនពីវិធីសាស្ត្រសាងទំនុកចិត្តនៅក្នុងខ្លួនសមត្ថភាពនៅក្នុងការកសាងជំនឿចិត្តហើយយកវាមកប្រើប្រាស់វានឹងបំលែង
ថាមពលដែលអ្នកទទួលបានឲ្យខ្លាយទៅជាភាពជំនាញដើម្បីអាចខ្លាយទៅជាអ្នកជំនាញបានអ្នកត្រូវវឹកហាត់ជាប្រចាំឲ្យដូចទៅនឹងការវឹកហាត់ជំនាញដតៃដូច្នេះដែរនៅចុងបញ្ចប់នៃជំពូកនេះខ្ញុំសូមផ្ដល់គោលការណ៍ចំនួន 10ដែលវានឹងជួយអ្នកឲ្យយកឈ្នះភាពបរាជ័យក្នុងជីវិតការអនុវត្តគោលការណ៍ទាំងនេះធ្វើឲ្យអ្នកមានជំនឿចិត្ត កំចាត់ឧបសគ្គនៅក្នុងចិត្តទោះជាកប់ជ្រៅយ៉ាងណាក៏ដោយប៉ុន្តែថាបើអ្នកធ្លាប់បានបាក់ទំនុកចិត្តយ៉ាងខ្លាំងពីមុនមកអ្នកត្រូវតែចំណាយពេលកាន់តែច្រើនអ្នកអាចត្រូវវឹកហាត់ពីវិធីគិតនៅក្នុងផ្លូវវិជ្ជមានជាប្រចាំថ្ងៃជារៀងរាល់ថ្ងៃអ្នកគួរតែជួបប្រទះនឹងបញ្ហាអ្នកអាចទប់ទល់ជាមួយបញ្ហាទាំងនោះដោយអប់រំចិត្តរបស់អ្នកឲ្យរឹងមាំ ព្រោះផ្លូវចិត្តនេះឯងជាប្រភពធម្មពលដែលជួយឲ្យរាងកាយអាចតស៊ូប្រឆាំងរាល់ការលំបាកនៅក្នុងជីវិតបានខ្ញុំសូមរៀបរាប់ពីបរិមាណអ្នកដែលជោគជ័យនៅក្នុងការយកឈ្នះបញ្ហាផ្លូវចិត្តតាមវិធីខាងលើដល់អ្នកព្រឹកមួយនៅក្នុងរដូវធ្លាក់ទឹកកកគាត់បានទូរស័ព្ទមកខ្ញុំហើយយើងទាំងពីរបានជិះឡានទៅទីក្រុងមួយទៀត ខណៈពេលកំពុងធ្វើដំណើរគាត់បានបើកឡានលើកកន្លងផ្លូវដល់រអិលនិងមានគ្រោះថ្នាក់បំផុតពេលនោះគាត់មិនត្រឹមតែបន្ថយល្បឿនប៉ុណ្ណោះទេប៉ុន្តែគាត់បែរជាជន់ហ្វ្រាំងបន្ថែមឲ្យលឿនជាងមុនទៅទៀតខ្ញុំក៏ស្នើទៅគាត់ថាយើងនៅមានពេលវេលាច្រើនទៀតលោកគួរតែបន្ថយល្បឿនខ្លះទៅគាត់ឆ្លើយមកវិញថាសូមកុំឲ្យការបើកបររបស់ខ្ញុំ ធ្វើឲ្យលោកខ្លាចណាស់ខ្ញុំសួរនឹងភាពភ័យខ្លាចទៅហើយតែខ្ញុំអាចយកឈ្នះវាបានខ្ញុំធ្លាប់ភ័យខ្លាចខ្លាំងណាស់ពេលដែលធ្វើដំណើរតាមរថយន្តនិងយន្តហោះបើសិននៅពេលសមាជិកគ្រួសាររបស់ខ្ញុំធ្វើដំណើរទៅណាឆ្ងាយទៀតខ្ញុំកាន់តែព្រួយបារម្ភខ្ញុំចង់ឲ្យពួកគេត្រឡប់មកវិញឆាប់ៗខ្ញុំតែងតែមានអារម្មណ៍ថានឹងមានរឿងអាក្រក់កើតឡើងអារម្មណ៍បែបនេះបានធ្វើឲ្យជីវិតរបស់ខ្ញុំ គ្មានអ្វីរីករាយតរទៅសោះខ្ញុំមិនអាចធ្វើអ្វីបានទេដោយសារតែខ្ញុំមានអារម្មណ៍ថាវាមានអ្វីម្យ៉ាងមករាំងស្ទះដំណើរខ្ញុំការគិតបែបនេះធ្វើឲ្យការរកស៊ីរបស់ខ្ញុំមានដំណើរការមិនសូវល្អផងដែរប៉ុន្តែថ្ងៃមួយខ្ញុំបានបំបត្តិអារម្មណ៍ទាំងនេះចេញពីជីវិតរបស់ខ្ញុំបានហើយសព្វថ្ងៃនេះខ្ញុំកំពុងរស់នៅជាមួយនឹងជីវិតដ៏រីករាយមួយ គាត់មានវិធីសាស្ត្រដ៏ល្អមួយគាត់ដកស្រង់ចេញពីប្រអប់នាមបានហើយនៅលើកាតនោះមានសរសេរពាក្យមួយឃ្លាថាបើអ្នកមានជំនឿក្នុងខ្លួនគ្មានអ្វីដែលអ្នកមិនអាចធ្វើបានទេបន្ទាប់មកគាត់ក៏ទាញក្រដាសកាតមួយសន្លឹកទៀតដែលបិទជាប់ទៅលើកញ្ចក់រថយន្តដែលក្រដាសនោះសរសេរពាក្យមួយឃ្លាផ្សេងទៀតថាបើព្រះជាម្ចាស់ឈរនៅជាមួយយើងតើមានអ្វីអាចប្រឆាំងនឹងយើងបាន គាត់បន្តថាខ្ញុំជាអ្នកលក់តាមតំបន់ម្នាក់ខ្ញុំតែងតែបើកឡានចុះឡើងទៅកាន់ផ្ទះអតិថិជនខ្ញុំដឹងថានៅពេលមនុស្សម្នាក់កំពុងធ្វើដំណើរគេប្រកាសជាគិតទៅលើរឿងជាច្រើនបើនៅក្នុងចិត្តគេមានផ្នត់គំនិតអវិជ្ជមាននោះការគិតរបស់គេក៏មានភាពអវិជ្ជមានដែរបើការគិតមានភាពអវិជ្ជមាននោះជីវិតរបស់គេគឺជួបតែរឿងអវិជ្ជមានផងដែរ ខ្ញុំខ្លួនឯងជាឧទាហរណ៍ស្រាប់ព្រោះខ្ញុំតែងតែបើកបរជាប្រចាំហើយរាល់ពេលដែលខ្ញុំបើកបរគំនិតអាក្រក់ៗទាំងឡាយតែងតែលេចឡើងជានិច្ចផ្នត់គំនិតអាក្រក់ទាំងនេះក៏បានធ្វើឲ្យការលក់របស់ខ្ញុំថយចុះផងដែរចាប់ពីពេលខ្ញុំប្រើកាតនេះមកខ្ញុំបានផ្លាស់ប្ដូរការគិតហើយការភ័យខ្លាចនឹងរឿងអាក្រក់ៗទាំងឡាយបានរលាយបាត់យ៉ាងអស្ចារ្យ បច្ចុប្បន្ននេះខ្ញុំឈប់គិតលើរឿងអាក្រក់ៗទាំងនោះទៀតហើយខ្ញុំចាប់ផ្ដើមគិតរឿងល្អៗមកជំនួសវិញការគិតរឿងល្អៗបានផ្លាស់ប្ដូរជីវិតនិងការរកស៊ីរបស់ខ្ញុំតើឲ្យខ្ញុំអាចលក់ទំនិញដាច់ដូចម្ដេចបើពេលខ្ញុំទៅដល់ផ្ទះអតិថិជនខ្ញុំបែរជានិយាយបញ្ចុះបញ្ចូលគេដោយមានផ្នត់គំនិតមិនចង់ឲ្យគេទិញផងនោះបាទសូមអរគុណបងប្អូនអ្នកប្រិយមិត្តពុកម៉ែមីងទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដាននៅការជ
ខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលបានកើតឡើងដោយប្រការណាមួយឬក៏មានពាក្យពេចន៍មិនសមគួរណាមួយក៏សូមមេត្តាខន្តីអភ័យទោសទុកជាមុនហើយខ្ញុំសូមជូនពរឲ្យបងប្អូននិងប្រិមិត្តពុកម៉ែមានមីងទាំងអស់គ្នាជួបប្រទះតែសំណាងល្អគ្រប់ក្រុមគ្រួសារនិងរាល់ការធ្វើដំណើរទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញខ្ញុំបាទអាំសាក់សេះសូមអរគុណសូមជម្រាបលា